ល no, äh oh ោកលោកពូទីនចេញបញ្ជាឲ្យកែនទាហានជាង130000នាក់ថែមទៀតហើយប្រធានាធិបតីរូស៊ីលោក Vladimir Putin បានបញ្ជាឲ្យយោធារបស់លោកកែនទាហានចំនួន137000នាក់ទៀតដើម្បីបង្កើនទំហំកងកម្លាំងប្រដាប់អាវុធរូស៊ីដល់ទៅ240000នាក់ កងទ័ពសង្រ្គាមក្នុងប្រទេសអ៊ុយក្រែនឈានចូលដល់ខែទី7ទៅហើយយោងតាមក្រឹតដែលបានចេញផ្សាយនៅលើគេហទំព័រនីតិបញ្ញត្តិរបស់រដ្ឋាភិបាលបានបញ្ជាក់ថាបញ្ជានេះនឹងចូលជាធរមាននៅថ្ងៃទី1ខែមករាឆ្នាំ2023លោកចុងក្រោយដែលលោកពូទីនបង្កើនធំហមกองតបរុស្ស៊ីក្នុងខែវិច្ឆិកាឆ្នាំ2017នៅពេលដែលចំនួនបុគ្គលិកប្រយុទ្ធត្រូវបានបង្កើនត្រូវបានបង្កើន ២មួយលាន១ម៉ឺននាក់ដល់១លាន9ម៉ឺននាក់នៅតាមប្រតិបត្តិការក្នុងប្រទេសអ៊ុយក្រែនរុស្ស៊ីមិនបាននិយាយថាខ្លួនមានតិហានប៉ុន្មាននាក់ស្លាប់នឹងរបួសនោះទេប៉ុន្តែខ្លួនធ្លាប់ទទួលស្គាល់ពេលក្រោយថាតិហានក្រុងមូស្គូចំនួន1351នាក់ត្រូវបានសម្លាប់ទោះបីជាយ៉ាងណាក៏ដោយតាមការប៉ាន់ប្រមាណរបស់លោកខាងលិចចំនួនពិតប្រកបអាចលើសនេះ10ដងឯណោះខណៈអ៊ុយក្រែននិយាយថាខ្លួនបានសម្លាប់ ឬ <mí> ធ្វើឲ្យទៅហេនរោស៊ីរបូសយ៉ាងតិច45000នាក់ចាប់តាំងពីចំនួនដែលទីក្រុងមូស្គូហៅថាជិះប្រតិបត្តិការយោធាពិសេសបានចាប់បដើមនៅថ្ងៃទី24ខែកុម្ភៈមកទីក្រុងគៀវក៏ស្ទាក់ស្ទើរក្នុងការផ្សព្វផ្សាយព័ត៌មានអំពីចំនួនតិហានរបស់ខ្លួនស្លាប់នៅក្នុងសង្គ្រាមហ្នឹងដែរប៉ុន្តែកាលពីថ្ងៃច័ន្ទប្រមុខកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបានសារភាពដល់គម្ររថាបុគ្គលិកបម្រើការ79000នាក់ត្រូវបានសម្លាប់ តាមការប៉ុន្ស្មានមួយបានឲ្យដឹងថាអររយៈពេល6ខែនៃការឈ្លានពានរបស់រុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនកងកម្លាំងរុស្ស៊ីប្រមាណជា80000នាក់បានស្លាប់និងរងរបួសដល់ការបាត់បង់ទាំងនេះបានបង្ហាញថាកម្លាំងរបស់រុស្ស៊ីកំពុងមានការចោះខ្សោយជាងមុនឥឡូវនេះប្រធាននាយដ្ឋម ਤ ័យរុស្ស៊ីលោក Vladimir Putin បានសម្ដែងចិត្តថាលោកនឹងបង្កើនចំនួនសមាជិកសេវាកម្មច្រើនជាង 130000អ្នកបំផំទៀតដែលនាំឲ្យចំនួនបុគ្គលិកយោធារុស្ស៊ីសរុបដល់239758អ្នកហើយក្នុងនោះមាន115628អ្នកគឺជាកម្លាំងប្រដាប់អាវុធច្បាប់ពីមុនបានដាក់ចេញតាំងពីឆ្នាំ2018បានកំណត់ថាចំនួនបុគ្គលិកយោធារុស្ស៊ីគឺមានសរុបចំនួន190000 2758នាក់ដោយក្នុងនោះមានកងកម្លាំងប្រដាប់អាវុធចំនួន1លាន13628នាក់នេះមានន័យថារុស្ស៊ីកំពុងបង្កើនកងកម្លាំងប្រដាប់អាវុធថ្មីថ្មីបន្ថែមទៀតមិនមែនគ្រាន់តែបង្កើនចំនួនបុគ្គលិកយោធាទូទៅនោះទេកន្លងមកពួកគេក៏បាននិយាយដែរថាកងកម្លាំងនៅក្នុងប្រតិបត្តិការពិសេសរបស់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែនគឺសុទ្ធតែជាកងកម្លាំងដែលចូលរួមដោយស្ម័គ្រចិត្តទាំងអស់ មន្ត្រីការទូតរុស្ស៊ីបាននិយាយទៀតថាពួកគេកំពុងតែបន្តថយល្បឿននៃការប្រតិបត្តិការពិសេសរបស់ពួកគេប៉ុន្តែការពីរថ្ងៃមុនដែលជាថ្ងៃឯករាជ្យរបស់អ៊ុយក្រែនពួកគេបានបាញ់មីស៊ីលមួយគ្រាប់នៅស្ថានីយ៍រົດភ្លើងមួយនៅភ ieck ខាងកើតពួកគេនិយាយថាពួកគេបានបំផ្លាញអាវុធនិងសម្ลับតិហានជាង200នាក់ មេដឹកនា medidas, ំអ៊ុយក្រែនក៏បាននិយាយដែរថាមានមនុស្សចំនួន25នាក់ត្រូវបានសម្ຫຼັບរួមទាំងកុម well, ារផងដែរអញ្ញាធននៅក so ្នុងទីក្រុងគៀវកាន់តែមានការប្រួយបារំកាន់តែខ្លាំងឡើងៗដោយការប្រយុទ្ធគ្នាជុំវិញរោងចក្រនុយក្លេអ៊ែសាបូរីស៊ីរួមទាំងភ្លើងឆេះនៅក្បែរអាកាសយានុផងដែរ